ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្មោចចេញលងទៀតហើយហើយខ្មោចចេញលងថ្ងៃនេះក៏សាហាវព្រួយព្រួយរន្ធត់ផងដែរហ្នឹងហើយតែមុននឹងចូលទៅដល់សាច់រឿងរបស់យើងខ្ញុំសូមអរគុណដល់បងប្អូនដែលបានជួយចុច Subscribe និងជួយចុចរូបកណ្ដឹងមកលើ Channel របស់ខ្ញុំបាទ OK អញ្ចឹងយើងកុំបងអងយូរអីរឿងនេះគឺតាក់ទងជាមួយនឹងការដើរព្រៃបងប្អូន អញ្ចឹងតើការដើរព្រៃហ្នឹងគឺជួបអីខ្លះហើយពួកគាត់នៅពេលដែលជួបអញ្ចឹងទៅតើពួកគាត់មានអារម្មណ៍បែបណាទៅលើការជួបរបស់គាត់អញ្ចឹងតើយើងចាប់ផ្ដើមចូលសាច់រឿងរបស់យើងតែម្ដងសាច់រឿងរបស់យើងគឺតាក់ទងជាមួយនឹងបងប្រុសពីរនាក់ដែលបងប្រុសពីរនាក់ហ្នឹងគឺគាត់ជាមិត្តភក្តិនឹងគ្នាអឺម្នាក់គឺគាត់មានឈ្មោះអឺស្នា ម្នាក់ទៀតមានឈ្មោះតាសេតហ្នឹងហើយហើយគាត់ទាំងពីរនាក់ហ្នឹងគឺជាអ្នកថតរូបហ្នឹងហើយហើយគាត់ច្រើនតែធ្វើដំណើរចូលទៅក្នុងព្រៃដើម្បីថតរូបទេសភាពស្អាតស្អាតដើម្បីយកមក update អឺជាថា upload ចូលទៅក្នុងប្រព័ន្ធ social media អញ្ចឹងទៅ ហើយការធ្វើដំណើររបស់ពួកគាត់ទាំងពីរនាក់ហ្នឹងគឺច្រើនតែប្រើយានជំនិះម៉ូតូធម្មតាទេហើយក្នុងការចូលអទៅអញ្ចឹងទៅគឺគាត់មានសម្ភារៈរបស់គាត់ដូចជាតង់អញ្ចឹងទៅដើម្បីបោះនៅក្នុងព្រៃហើយការចូលរបស់ពួកគាត់គឺចូលតែ2ទៅ3ថ្ងៃគឺគាត់ចេញមកវិញហើយហ្នឹងហើយហើយនៅថ្ងៃមួយហ្នឹង បងសេតហើយនឹងបងស្នាហ្នឹងគឺគាត់បានបបួលគ្នាដើម្បីទៅថតរូបនៅឯក្នុងព្រៃមួយកន្លែងហើយក្នុងព្រៃហ្នឹងគឺមិនមែនព្រៃរាបស្មើទេបងប្អូនគឺនៅលើភ្នំទៀតហើយនៅពេលហ្នឹងគាត់ជួនពេលហ្នឹងបងសេតគឺគាត់ចោតរវល់គឺគាត់អត់បានទៅថតជាមួយនឹងបងអឺស្នាទេអញ្ចឹងបងស្នាគាត់ក៏សម្រេចចិត្តថាគាត់នឹងទៅ ថតអឺទេសភាពហ្នឹងម្នាក់ឯងតែម្ដងនៅពេលដែលគាត់ទៅបបួលបងសេតហើយបងសេតគាត់អត់ទៅគាត់គាត់ថាងគាត់ទៅម្នាក់ឯងវាថយទៅថាបើមានបញ្ហាអីគឺវាពិបាកអញ្ចឹងណាគាត់ក៏ទៅបបួលអ្នកចិត្តខាងគាត់ម្នាក់ទៀតដែលមានឈ្មោះថាមករាមករាហ្នឹងគឺគាត់អត់ដែលដើរព្រៃអីបន្តិចទេបងប្អូនហើយគាត់នៅរៀនទេប៉ុន្តែដោយសារតែសាលាគេវ៉ាកង គឺគាត់ក៏ចង់ទៅព្រៃសាកលបងដែរមិនមែនសាកលបងគឺគាត់ចង់ទៅលេងអញ្ចឹងណាហ្នឹងហើយបោះតង់បោះអីអញ្ចឹងដែរអញ្ចឹងទៅគាត់ក៏បានអឺសម្រាប់ចិត្តថានឹងទៅជាមួយនឹងបងស្នានៅពេលដែលគាត់អឺសម្រាប់ចិត្តរួចរាល់ហើយបងអឺថាខ្ញុំហៅមករាហ្នឹងហៅប្អូនចុះប្អូនមករាចុះដោយសារតែត្រូវជាប្អូនខ្ញុំទេ ហើយបងស្នាគឺខ្ញុំហៅគាត់បងដោយសារតែគាត់អឺជាសិស្សច្បងរបស់ខ្ញុំហ្នឹងហើយហើយគាត់ក៏បាននាំអឺប្អូនមករាហ្នឹងទៅដើរព្រៃហើយនៅពេលដែលគាត់ជិះអឺធ្វើដំណើរទៅព្រៃហ្នឹងវាមានចម្ងាយឆ្ងាយដែរអឺវាស្ទើរតែ200គីឡូម៉ែត្រដែរនោះឆ្ងាយបងប្អូនហ្នឹងហើយមកមកគាត់ចូលទៅដល់ក្នុងព្រៃហើយគាត់អឺជិះម៉ូតូ ពិបាកខ្លាំងមែនទែនដោយសារតែនៅរដូវដែលគាត់ទៅហ្នឹងគឺមានភ្លៀងធ្លាក់ផងអីផងហើយនៅពេលដែលគាត់ជិះម៉ូតូវាល្អិលលក្ខណៈវាល្អិលហើយឆ្លងទឹកអឺអូទូចតូចតូចអញ្ចឹងណាបងប្អូនហ្នឹងហើយប៉ុន្តែដោយសារតែអឺមករាហ្នឹងហើយនឹងបងស្នាគឺគាត់ជួយគ្នាគឺលក្ខណៈថានៅពេលដែលគាត់ជាប់ផុងម៉ូតូកន្លែងណា អឺគឺមករាហ្នឹងគឺគាត់មកជួយរុញគាត់ឈប់ម៉ូតូរបស់គាត់មកជួយរុញឬក៏រកវិធីអីមួយដើម្បីឲ្យម៉ូតូរបស់បងស្នាហ្នឹងទៅមុខបានបន្ទាប់ពីម៉ូតូរបស់បងស្នាទៅមុខរួចផុតពីកន្លែងដែលជាប់ហ្នឹងហើយបងស្នាហ្នឹងក៏ចាប់ផ្ដើមអឺទៅធ្វើជួយម៉ូតូមករាវិញដើម្បីឲ្យមកអញ្ចឹងណាហ្នឹងហើយនៅពេលដែលគាត់ ជួយកន្លែងជាប់កន្លែងបបាក់កន្លែងអីហើយអញ្ចឹងទៅគាត់ក៏ទៅដល់ទីតាំងកន្លែងដែលគាត់ត្រូវបោះតង់ដែលទីតាំងហ្នឹងគឺនៅលើភ្នំបងប្អូនហើយនៅពេលហ្នឹង ស្រាប់តែនៅលើភ្នំគឺមានសេវាបងប្អូនលក្ខណៈថាសេវាទូរស័ព្ទមានព្រោះអ្នកពេលខ្លះការចូលព្រៃរដងគឺអត់មានសេវាទេគាត់ចូលរដងគឺមានសេវាប៉ុន្តែចូលទៅលើភ្នំលឹងនេះគឺមានសេវាហើយព្រៃនៅលើភ្នំហ្នឹងគឺពោពេញទៅដោយលក្ខណៈថាតិចធាតុតិចខ្លាំងមែនតើព្រោះអីវានៅលើខ្ពស់វាប៉ះជាមួយនឹងនេះហ៎អាកាសធាតុពពកហោះកាត់អញ្ចឹងទៅវាក៏មានចំហាយទឹកពពកអញ្ចឹងហ្នឹងហើយពពកយើងបើយើងគិតសពទៅគឺជាចំហាយទឹកទេបងប្អូនហ្នឹងហើយអញ្ចឹងទៅក៏តិចអញ្ចឹងទៅនៅពេលដែលមានសេវាអញ្ចឹងទៅអឺគាត់កំពុងតែអង្គុយលេងបងស្នាហ្នឹងកំពុងតែអង្គុយលេងស្រាប់តែពេលហ្នឹងបងសេតហ្នឹងគាត់ក៏ខមកអញ្ចឹងទៅខមកលេងហ្នឹងក៏សួរសុខទុក្ខថាមិនហើយទៅអឺក្នុងទៅកន្លែងហ្នឹងអឺមានទេសភាពស្អាតឬក៏មានសត្វអីស្អាតស្អាតអត់ថតយកផ្ញើឲ្យគាត់មើលឲ្យគាត់មើលផងដោយសារគាត់ក៏ជាអ្នកថតរូបដែរអញ្ចឹងណាហើយបងស្នាថាអូគាត់ទឹកពីមកដល់ហើយទេហើយឥឡូវនេះកំពុងតែសម្រាកញ៉ាំអីសិនអត់តន់បោះតង់អីធំទៅទេគាត់ថាអញ្ចឹងហើយបងសេនគាត់សួរថាចុះទៅប្រហែលអ្នកអញ្ចឹងទៅហើយបងស្នាថាអូទៅមកគ្នា2នាក់ជាមួយនឹងមករាណាមករាដែលនៅជិតផ្ទះខ្ញុំហ្នឹងដោយសារតែគាត់អឺបបួលទៅគាត់មកជាមួយខ្ញុំដែរអញ្ចឹងទៅនៅពេលដែលទេនិយាយគ្នាហោហែចាប់អញ្ចឹងទៅក៏បងស្នាហ្នឹងក៏បិទទូរស័ព្ទអញ្ចឹងទៅហើយពេលបិទទូរស័ព្ទហើយបងស្នាក៏ចាប់ផ្ដើមរៀបចំតង់ហើយនឹងមករាហ្នឹងក៏រៀបចំតង់ដើម្បីបោះអញ្ចឹងទៅនៅពេលដែលគាត់បោះអីហើយគាត់អង្គុយនៅមុខតង់របស់គាត់ហើយមករាហ្នឹងគាត់ក៏នៅតែរៀបចំតង់របស់គាត់នៅខាងក្នុងអញ្ចឹងណានឹងឲ្យដាក់ពូភ្លើងដាក់អីចឹងទៅហើយមករាហ្នឹងក៏គាត់មានកាមេរ៉ាមួយដែរដើម្បីថតយកទេសភាពប៉ុន្តែមករាហ្នឹងគាត់មិនមែនជា skill ទៅលើខាងកាមេរ៉ាមែននេះទេគាត់លក្ខណៈថាជាមនុស្សអឺធម្មតាអញ្ចឹងណាគាត់ថតលេងធម្មតាអញ្ចឹងទៅគាត់នៅពេលអញ្ចឹងទៅគាត់រៀងសប្បាយក្លិនណាគាត់មកព្រៃម្ដងអញ្ចឹងទៅគាត់ relax គាត់សប្បាយគាត់គាត់យកកាមេរ៉ារបស់គាត់ថតហើយព្រៃនៅជុំវិញនឹងផងថតខាងឆ្វេងខាងស្ដាំទៀតណាថាអូស្អាតខ្លាំងមែនទែនក៏មិនដែលជួបទេសភាពបែបហ្នឹងទេហើយបងសេតគាត់ថាបើមកលើក្រោយមកទៀតអត់ហើយមកថាលើក្រោយគាត់មកទៀតហ្នឹងហើយហើយពេលអញ្ចឹងបងស្នាគាត់លើអញ្ចឹងគាត់រៀងសប្បាយចិត្តដែរដោយសារតែគាត់មានសមាជិកម្នាក់ទៀតដែរដែលបានដើរព្រៃជាមួយគាត់អញ្ចឹងណាហ្នឹងហើយហើយដោយសារតែបងសេតនឹងគាត់រវល់អីអញ្ចឹងទៅអឺក៏មកមួយមករាអញ្ចឹងទៅអញ្ចឹងតែគាត់អាចមានសមាជិកម្នាក់ទៀតដែរអញ្ចឹងណាហ្នឹងហើយហើយនៅពេលដែលគាត់ថតចុះថតឡើងថតចុះថតឡើងមករាហ្នឹងស្រាប់តែគាត់ថតអាមកប៉ុស្តិ៍ចុងក្រោយហ្នឹងគាត់យកមកប៉ុស្តិ៍ចុងក្រោយហ្នឹងមកពិនិត្យមើលស្រាប់តែគាត់ពិនិត្យមើលទៅឃើញក្បាលមនុស្សនៅចងពីលើដើមឈើបងប្អូនហើយដើមឈើហ្នឹងកម្ពស់20ម៉ែត្រពីដីទៅហើយនៅពេលដែលគាត់ឃើញអញ្ចឹងទៅគាត់បានយករូបថតដែលមកប៉ុស្តិ៍ចុងក្រោយហ្នឹងយកទៅឲ្យបងស្នាមើលនៅពេលដែលបងស្នាមើលរូបថតហ្នឹងទៅគាត់ថាអត់មានឃើញអីផងហើយឃើញតែទេហ្នឹងឃើញតែដើមឈើឃើញតែទេសភាពឃើញតែព្រៃប្រឹក្សាដើមឈើអីចឹងហ្នឹងអត់មានឃើញអីទេហើយមករាគាត់ក៏មើលម្ដងទៀតនៅពេលដែលមើលម្ដងទៀតឃើញថាអ្វីដែលគាត់ឃើញនៅក្នុងរូបថតដែលឃើញក្បាលពយួរជាមួយនឹងដើមឈើហ្នឹងគឺអត់មានដែរបងប្អូនគឺតេឡតតែម្ដងនៅពេលអញ្ចឹងមករាក៏គាត់មានអារម្មណ៍ថាចម្លែកចិត្តដែរអញ្ចឹងណាប៉ុន្តែគាត់អត់ខ្វល់ខ្លាំងណាស់ណាដែរគាត់ណាគាត់គិតក្នុងចិត្តគាត់ថាប្រហែលជាគាត់នឹងស្វាងភ្នែកស្វាងអីអញ្ចឹងទៅនៅពេលបែបហ្នឹងមកគាត់ក៏ឈប់ថតឈប់អីគាត់យកកាមេរ៉ាគាត់ទៅទុកចឹងទៅមករាចឹងទៅនៅពេលដែលយកកាមេរ៉ាទុកចឹងទៅបងស្នាហ្នឹងគាត់ក៏ឲ្យមករាហ្នឹងនៅចាំកន្លែងតង់ហ្នឹងហើយគាត់ដើរទៅរកអស់ក្រៀមក្រៀមដើម្បីយកមកដុតនៅពេលយប់ហ្នឹងអញ្ចឹងណា ហ្នឹងហើយដោយសារតែមករាគាត់ទឹកពីមកព្រៃលើកដំបូងអញ្ចឹងខ្លាចពេលដើរអញ្ចឹងទៅខ្លាចវែងអញ្ចឹងទៅអញ្ចឹងក៏ឲ្យនៅអឺចាំកន្លែងតង់នឹងសិនទៅដើម្បីឲ្យបងស្នាហ្នឹងគាត់ជាអ្នកដើរទៅរកវិញបងស្នាគាត់ដើររកដើមឈើក្រៀមក្រៀមយកមកដាក់កន្លែងមុខតង់របស់គាត់នៅពេលដែលបងស្នាគាត់យក មេឃឈើក្រៀមក្រៀមហើយគាត់កាប់អាមេឃឈើណាដែលក្រៀមអីហ្នឹងយកមកហើយយកមកដាក់មុខតង់របស់គាត់ហើយនៅពេលដែលយប់ឡើងហ្នឹងបងស្នាហ្នឹងគាត់បានយកដែកកេះហ្នឹងមកដុតឈើដែលគាត់យកមកហ្នឹងដុតឆេះឲ្យគាត់អាំងភ្លើងគាត់ធ្វើម្ហូបញ៉ាំជាមួយនឹងមករាហ្នឹងនៅពេលដែលគាត់ធ្វើម្ហូបញ៉ាំអីរួចរាល់ហើយពួកគាត់ក៏ចាប់ផ្ដើមយកកាហ្វេហ្នឹងមកឆុងផឹកចឹងទៅហើយអង្គុយកយគុណទេសភាពនៅក្នុងព្រៃប្រឹក្សាលើភ្នំចឹងទៅហើយនៅលើភ្នំហ្នឹងគឺត្រជាក់ខ្លាំងមែនទែនដែលធ្វើឲ្យមករាហ្នឹងគឺគាត់ទ្រាំនឹងភាពត្រជាក់ហ្នឹងអត់បានទេគាត់ក៏បានចូលទៅក្នុងតង់របស់គាត់យកអាវធំរបស់គាត់ហ្នឹងយកមកពាក់មករាហ្នឹងក៏គាត់គឺដាក់អាវធំមកជាមួយដែរអញ្ចឹងណាហើយដោយសារតែគាត់គិតថានៅលើនៅក្នុងព្រៃដឹងត្រជាក់ហើយអញ្ចឹងក៏គាត់យកអាវធំមកពាក់ហើយប៉ុន្តែបងស្នាវិញគឺគាត់ពាក់អាវវាលដៃខ្លីធម្មតាអាវនេះបងប្អូនដូចលក្ខណៈថាអាវវាលកាក់របស់មនុស្សប្រុសឃើញសាច់ដុំអីចឹងហ្នឹងហើយគឺគាត់អត់នេះទេដោយសារតែគាត់ស៊ាំជាមួយនឹងអាកាសធាតុបែបហ្នឹងច្រើនលើកច្រើនសារហើយដោយសារគាត់ចូលក្នុងព្រៃនឹងរៀងញឹកដែរអញ្ចឹងណាអញ្ចឹងគាត់អារឿងលងារឿងត្រជាក់រឿងអីហ្នឹងគឺมันអាចឲ្យគាត់ចាញ់បានទេនៅពេលដែលគាត់កំពុងតែឆុងកាហ្វេផឹកអញ្ចឹងទៅបងស្នាគាត់ក៏ឈឺនោមនៅពេលដែលគាត់ឈឺនោមគាត់ក៏ដើរទៅនោមនៅអឺឆ្ងាយពីតង់របស់គាត់ហ្នឹង5ម៉ែត្រនៅពេលដែលគាត់កំពុងតែនោមហ្នឹងស្រាប់តែគាត់ឃើញពន្លឺភ្លើងនៅខាងមុខគាត់ចម្ងាយ10ម៉ែត្រកំពុងតែប្រចាំងចុះឡើងចុះឡើងហើយគាត់ក៏ស្រែកទៅពន្លឺភ្លើងហ្នឹងគាត់ថាអេពីណាគេហ្នឹងពីណាគេនៅខាងមុខហ្នឹងមករាមែនហើយពេលហ្នឹងមករាគាត់នៅកន្លែងតង់ហ្នឹងគាត់ឮបងស្នានិយាយរៀងលហៀងលហៀងណាឮលហៀងលហៀងថាបងស្នាហើយមករាមករាហើយមករាគាត់ក៏ឆ្លើយថាបាទបងបងខ្ញុំនៅនេះខ្ញុំនៅនេះបងហៅធ្វើអីហើយបងស្នាគាត់ក៏ងាកមកមើលវិញគាត់ងាកមកទៅមើលមករាអញ្ចឹងណានៅពេលងាកមកមើលមករាហើយគាត់ថាហាមករានេះតាហើយគាត់ក៏ងាកទៅវិញងាកទៅវិញក៏បាត់អាភ្លើងភ្លឺចុះឡើងចុះឡើងហ្នឹងបាត់ទៅហើយបងស្នាគាត់ក៏រូតខោរបស់គាត់កន្លែងហ្នឹងនិយាយថារូតខោរូតខោរបស់គាត់ហើយកັບលាវដើរមកកន្លែងតង់របស់គាត់វិញហើយគាត់ក៏និយាយទៀតថាមករាមានច្បាច់ពិលអីមានបំភ្លឺអីភ្លើងទៅកន្លែងនោះអត់ហើយមករាក៏គាត់ឆ្លើយថាអត់ទេបងខ្ញុំនៅអង្គុយអាំងភ្លើងមួយថ្ងៃអីហើយផឹកកាហ្វេនៅនឹងរហូតហើយហ្នឹងខ្ញុំមានបានបំភ្លឺភ្លើងភ្លឺអីទេហើយបងស្នាគាត់គិតថាភ្លើងជាភ្លើងអីទៅព្រោះអីគាត់អត់ដែរជួបដែរទឹកជួបម្ដងហ្នឹងវាចម្លែកចិត្តគាត់ដែរពេលអញ្ចឹងទៅហើយនៅពេលហ្នឹងមករាគាត់និយាយថាបងតិចខ្មោចទៅហើយបងស្នាគាត់ក៏ឆ្លើយថាហេកុំនិយាយចឹងអូននៅក្នុងព្រៃចឹងគេអត់ឲ្យនិយាយរឿងបែបហ្នឹងទេហើយនៅពេលហ្នឹងគាត់កំពុងតែអង្គុយហ្នឹងភ្លើងនៅដែលគាត់ប្រកាសហ្នឹងវាចិត្តអលត់ហើយបងស្នាហ្នឹងក៏ឲ្យមករាហ្នឹងយកអាកតិចឈើដែលគាត់កាប់ហ្នឹងយកមកដាក់បន្ថែមអញ្ចឹងទៅនៅពេលដែលមករាគាត់យកដាក់ហើយគាត់ថាបងខ្ញុំចូលទៅគេងមុនហើយខ្ញុំតិចពេកហើយខ្ញុំរហដងខ្ញុំចូលគេងលឿនលឿនអញ្ចឹងហ្នឹងហើយហើយមករាហ្នឹងគាត់ក៏ដើរចូលទៅក្នុងតង់គេងមុនអញ្ចឹងទៅនៅពេលដែលអញ្ចឹងទៅនៅសល់តែបងស្នាទេដែលគាត់អង្គុយនៅមុខតង់អញ្ចឹងទៅកំពុងអង្គុយផឹកកាហ្វេអញ្ចឹងទៅហើយមករាកំពុងតែគេងក្នុងអញ្ចឹងទៅ លក្ខណៈថាគាត់គេងនៅក្នុងអត់ស្ងប់ទេមករាហ្នឹងគាត់គេងពងះចុះឡើងចុះឡើងចុះឡើងហើយនៅពេលដែលគាត់ពងះចុះឡើងចុះឡើងគាត់ធំក្លិនលក្ខណៈប្អូនមករាខ្ញុំហៅប្អូនគាត់ធំក្លិនស្អុយចេញពីនៅក្នុងតង់របស់គាត់ហ្នឹងហ្មងហើយមករាហ្នឹងស្រាប់តែគាត់បើកភ្នែកមកលក្ខណៈធំក្លិនស្អុយគាត់បើកភ្នែកមកគាត់ឃើញមនុស្សនៅពីមុខគាត់បងប្អូននៅប្រោះនៅពីមុខគាត់ឡើងខ្មៅអងឹតហើយមុខវិញគួរខ្លាចភ្នែកឡើងក្រហមមករានៅពេលដែលគាត់ឃើញគាត់ស្រែកមកទៅហឹងមកនៅពេលដែលស្រែកចឹងទៅគាត់ងើបអង្គុយឆ្ងក់នៅពេលដែលងើបអង្គុយឆ្ងក់ពុបបងស្នាគាត់ឮសំឡេងមករាស្រែកចឹងពីក្នុងតង់មកគាត់ក៏ទៅរូតតង់ហើយក៏សួរមករាថាកើតអីកើតអីអូនកើតអីហើយមករាហ្នឹងនៅពេលដែលគាត់ឃើញចឹងហើយគាត់អត់មាននិយាយអីទេគឺគាត់លក្ខណៈថារបៀបស្លន់របៀបកៀងហ្នឹងហើយរបៀបកៀងនៅស្ងៀមមកបងប្អូនស្ងៀមហើយនៅពេលហ្នឹងបងស្នាគាត់ក៏ចូលក្នុងតង់បងប្អូនមករាហ្នឹងនៅពេលដែលចូលក្នុងតង់ហ្នឹងហើយបងស្នាគាត់យកប្រេងកាឡាផងយកអីផងយកមករឹតលើមករាហ្នឹងព្រោះឲ្យឃើញមករាហ្នឹងមុខឡើងស្លេកដូចនេះចឹងអស់ឈាមចឹងធ្វើសាយផងអីផងចឹងទៅបានមកស្ទុះក្រោយមកមករាហ្នឹងក៏រៀងធូរនៅពេលដែលរៀងធូរអញ្ចឹងទៅបងស្នាគាត់សួរថាហើយឃើញអីគេបានហើយសែកម្លឹងម្លឹងហើយណាក់កៀងអញ្ចឹងហើយមករាហ្នឹងគាត់ក៏និយាយថាបងយប់នឹងបងគេងជាមួយខ្ញុំមកបងឯងកុំទៅក្រៅខ្ញុំខ្លាចណាស់ហើយពេលហ្នឹងបងស្នាគាត់ឆ្ងល់ថាជុំមករាគាត់ឃើញអីគាត់បានដោះថ្នាក់នឹងអញ្ចឹងហើយពេលហ្នឹងបងស្នាគាត់រៀងភ័យដែរគាត់ខ្លាចមានរឿងអីទៅលើមករាអញ្ចឹងទៅព្រោះស្លេកមុខស្លេកមាន់ទឹកពីមកធម្មតាវិញអញ្ចឹងគាត់ក៏នៅដេកជាមួយនឹងតោងមករាអញ្ចឹងទៅនៅពេលដែលដេកយប់ឡើងហ្នឹងបងប្អូនបងស្នាហ្នឹងគឺគាត់អត់ដេកទេគឺគាត់បើកភ្នែកហើយនៅពេលហ្នឹងគឺគាត់លក្ខណៈដាក់ភ្លើងនៅខាងក្រៅអញ្ចឹងណាភ្លើងមានភ្លើងភ្លើងហ្វាមួយគាត់ដាក់ទុកចោលហើយមួយទៀតគឺភ្លើងដែលគាត់បង្កាត់ទុកចោលអញ្ចឹងទៅគាត់ឃើញសមោដៃមនុស្សកំពុងតែដើរចូលមកតង់មកគាត់ហើយនៅពេលដែលសមោដៃមនុស្សនឹងដើរចិត្តមកដល់តង់របស់គាត់នឹងស្រាប់តែបងស្នានឹងគាត់ធ្វើនឹងយកជើងរបស់គាត់នឹងធាក់តង់ឲ្យអង្គើនៅពេលដែលធាក់តង់ឲ្យអង្គើនឹងសមោដែលឃើញហ្នឹងណាគឺរលាយបាត់ទៅវិញបងប្អូនហើយនៅពេលដែលសមោនឹងរលាយបាត់ទៅវិញអញ្ចឹងទៅបងស្នាគាត់រៀងធូរទ្រូងមកគាត់ហើយគាត់ក៏សងំអញ្ចឹងទៅសងំសងំអញ្ចឹងទៅគាត់ក៏គេងលក់បាត់ទៅរហូតដល់ម៉ោង4ទាភ្លឺហ្នឹងមន់ព្រៃហ្នឹងវាចាប់ផ្ដើមនឹងងាវពេញព្រៃហ្នឹងហើយពេលហ្នឹងបងស្នាគាត់ក៏ងើបឡើងមកនៅពេលដែលងើបឡើងមកគាត់មើលមករាមករាគឺអត់ទាន់ងើបទេបងប្អូនគឺលក្ខណៈមុខមករាគឺអត់ស្រួលទេណាក់ស្លេកដូចមនុស្សលក្ខណៈថាអត់មានឈាមអញ្ចឹងហើយបងស្នាពេលហ្នឹងគាត់ភ័យខ្លាំងមែនទែនគាត់ដាស់មករាហ្នឹងឲ្យងើបឡើងហើយមករានៅពេលដែលគាត់ងើបឡើងហើយហ្នឹងគាត់និយាយថាបងទៅផ្ទះវិញហើយនិយាយឡើងញ័រមាត់តតាត់បងទៅផ្ទះវិញបងទៅផ្ទះវិញខ្ញុំអត់នៅទៀតទេខ្ញុំនៅបានតែប៉ុណ្ណឹងមួយយប់ហ្នឹងទេគាត់សុំទៅផ្ទះវិញដល់ពេលអញ្ចឹងទៅបងស្នាគាត់ក៏ចេញមកខាងក្រៅតង់ក៏រៀបតង់រៀបអីតាំងពីម៉ោង4រហូតដល់ម៉ោង5អញ្ចឹងទៅគាត់រៀបអស់ហើយគាត់ក៏ចងដាក់ទៅលើម៉ូតូបងមករាប្អូនមករាហ្នឹងហើយនឹងគាត់ហើយគាត់ក៏ធ្វើដំណើរចេញទៅវិញអញ្ចឹងទៅហើយនៅពេលដែលទៅដល់ផ្ទះគាត់អញ្ចឹងទៅបងស្នាគាត់ទៅផ្ទះគាត់អញ្ចឹងទៅហើយមករាគាត់ជិះទៅផ្ទះគាត់អញ្ចឹងទៅម្លងប្រហែលជាបានមួយអាទិត្យទៅពីរអាទិត្យហ្នឹងណាបងសេតហ្នឹងគាត់ក៏បានមកផ្ទះបងស្នាដើម្បីបបួលបងស្នាហ្នឹងទៅភ្នំដែលគាត់ធ្លាប់ទៅលើកមុនហ្នឹងហើយបងស្នាថាគាត់អត់ទៅទៀតទេភ្នំហ្នឹងដោយសារតែ មានរឿងកើតឡើងនៅកន្លែងភ្នំហ្នឹងហើយបងសេនហ្នឹងគាត់ចង់ទៅដោយសារតែទេសភាពកន្លែងហ្នឹងឃើញថតមកវាស្អាតអញ្ចឹងណាអញ្ចឹងក៏គាត់ចង់ទៅហើយនៅពេលអញ្ចឹងបងស្នាថាអត់ទេក៏អត់ទៅទេដោយសារតែអឺពេលទៅហ្នឹងមានរឿងអឺដែលមិននឹកស្មានណាតែក៏អត់ប្រាប់ទេថាមានរឿងអីអញ្ចឹងទៅហើយបងសេតនៅពេលដែលបងស្នាទៅអញ្ចឹងទៅបងសេតគាត់ក៏ត្រឡប់ទៅផ្ទះគាត់វិញធម្មតាអញ្ចឹងទៅម្លងទៅចិត្តមួយខែបងសេតហ្នឹងក៏បានមកបបួលបងស្នាហ្នឹងទៅព្រៃម្ដងទៀតហើយនៅពេលហ្នឹងគឺបងស្នាហ្នឹងគឺគាត់ព្រមទៅជាមួយនឹងបងសេតហ្នឹងហើយបងស្នាក៏គាត់គិតថាមករាហ្នឹងក៏ធ្លាប់ទៅមួយគាត់ដែរគាត់សាកទៅបបួលមើលតើមករាហ្នឹងទៅទៀតអត់ចឹងណាហ្នឹងហើយហើយបងសេតហើយនឹងបងស្នាហ្នឹងគាត់ក៏ទៅបបួលមករាហ្នឹងនៅពេលដែលទៅបបួលហ្នឹងគឺអត់ជួបមករាទេគឺជួបឪពុករបស់មករាហ្នឹងនៅពេលដែលជួបចឹងទៅក៏សួរនាំហើយក៏សួរនិយាយចឹងណាថាគាត់ចង់បបួលមករាកូនរបស់លោកពូហ្នឹងទៅព្រៃជាមួយគាត់ដែរហើយហើយពេលហ្នឹងឪពុករបស់មករាហ្នឹងក៏និយាយថាទៅព្រៃអីទៀតបើកូនរបស់ខ្ញុំស្លាប់ពីអាទិត្យហើយទៅពីធ្វើបន់រួចរាល់ហើយបងស្មាហើយនឹងបងសេតគាត់លឺអញ្ចឹងគាត់តក់ស្លុតគាត់ហើយមានអារម្មណ៍សោកស្ដាយខ្លាំងមែនទែនហើយពួកគាត់ទាំងពីរនាក់ក៏ចូលរួមរំលែកទុក្ខទៅដល់ប្អូនមករាអញ្ចឹងទៅហើយរឿងរបស់យើងក៏ឈានចូលដល់ទីបញ្ចប់បងប្អូនកុំភ្លេចជួយចុច Subscribe និងជួយចុចយកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel របស់ខ្ញុំទៀតសូមអរគុណសូមជម្រាបលាបាយបាយ។